បាទសូមគោរពជំរាបសួរបងប្អូនបាទថ្ងៃទី28បាទយើងបានមកចំការរបស់លពូបាទដែលស្ថិតនៅក្នុងចំណុចភ្នំខោអញ្ចឹងថ្ងៃនេះវរមានកសិកម្មរបស់យើងបាទបង្ហាញជូនតពុកម៉ែបងប្អូនរបស់យើងបាទដែលព្រោះថ្ងៃទី27យើងភ្លៀងមួយមេធំបាទអញ្ចឹងថ្ងៃទី28នេះយើងទៅបានចុះបាទបាញ់ចន្ទីរបស់យើងទេបាទអញ្ចឹងអ្វីដែលយើងប្រើនេះបាទបងប្អូននេះកាបេនផ្លូវរបស់យើងបាទអញ្ចឹងយើងធ្វើការចាក់ចូលកាបេនចូលទៅក្នុងធុងរបស់យើងបាទគឺយកឈើគោបាទហើយអ្វីដែលចង់ចែករំលែកទៅដល់ពុកម៉ែបងប្អូនយើងណាបាទនៅក្នុងលំហបាទលំហមេឃរបស់យើងហ្នឹងបាទកាលណាវាខាន់ភ្លៀងយូរវានៅក្នុងហ្នឹងវាមានកំហាត់មួយគេហៅមាន sulfur dioxide បាទកាបូន dioxide បាទអាសូត dioxide បាទវាមានកំហាប់ហ្នឹងអញ្ចឹងកាលណាតែភ្លៀងមកបាទអាទាំងអស់ហ្នឹងដែលវាធ្លាក់ចុះមកគឺវាប៉ះជាមួយនឹងផ្កាដុះតូចតូចបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនយើងអត់បានបាញ់លាងឬក៏បាញ់ដកកំហាប់អាស៊ីត sulfur dioxide ឬក៏កាបូន dioxide អាសូត dioxide ហ្នឹងទេបាទគឺវាងាយធ្វើឲ្យចន្ទីរបស់យើងហ្នឹងគឺមានបញ្ហាក្រៀមខ្មៅស្វិតណាបងប្អូនបាទអញ្ចឹងអ្វីដែលយើងប្រើគួបជាមួយនឹងកាបិន Plus របស់យើងបាទគឺយើងប្រើពពួក Oliga Fer អញ្ចឹង Oliga Fer របស់យើងបាទយើងផ្ដោតទៅលើកាល់ស្យូមខ្ពស់គឺកាល់ស្យូមរបស់យើងគឺ28%បាទបងប្អូនដោយសារតែតាក់ទងជាមួយនឹងកតាភ្លៀងកាលណាដល់វាភ្លៀងខ្លាំងអញ្ចឹងវាធ្វើឲ្យដើមដូងស្លឹកចន្ទីរបស់យើងទាំងមូលហ្នឹងគឺបាត់កាល់ស្យូមកាលណាបាត់កាល់ស្យូមបាទវាធ្វើឲ្យបាទដុតតូចតូចដែលត្រូវការតួបង្គំកាល់ស្យូមដើម្បីទៅលូតលាស់អញ្ចឹងវាធ្វើឲ្យក្រោយវាភ្លៀង5 6ថ្ងៃក្រោយមកបាទវាចាប់ផ្ដើមបាទធ្វើឲ្យស្វិតតូចតូចរបស់យើងបាទហើយស្វិតបាទដោយសារតែវាខ្វះកាល់ស្យូមបាទខ្វះអាហារលូតលាស់សម្រាប់ផ្កាក្តុកបាទអញ្ចឹងយើងត្រូវតែប្រើបាទជាមួយ Oliga Fer នេះបាទដែលមានតួបង្គំកាល់ស្យូមនោះគឺបាទ20បាទ21%បងប្អូនបាទហើយយើងនឹងប្រើបូកមួយមុខទៀតគឺ GA3 បាទគឺហូម៉ូនបាទ GA3 ឬក៏ Gibberellin acid បាទដែលវាដើរតួសំខាន់បាទគ្រប់កោសិកាបាទបើថាផ្កាកាំងបាទផ្កាមិនដំណើរការផ្កាមិនលូតលាស់ផ្កាមិនបង្កាត់លំអងកកាត់ក្តឹបគឺយើងប្រើ GA3 គឺបាទវាជួយធ្វើឲ្យដំណើរការបង្កាត់លំអងបាទផ្កាពោពេញទៅដោយទឹកដមហ្នឹងហើយបងប្អូនអញ្ចឹងយើងប្រើតែបាទតែ3មុខទេយើងមានកាបេនមួយបាទមាន Oliga Fer មួយហើយជាមួយនឹងបាទ GA3 បងប្អូនបាទអញ្ចឹង GA3 របស់យើងបាទយើងក្នុងទឹក1000លីត្រយើងប្រើចំណុះវាតែបាទ330 ml ទេបងប្អូនណានេះបាទសម្រាប់ GA3 បាទចូលស្ទែនបាទអញ្ចឹងសម្រាប់វីដេអូនោះមានតែប៉ុណ្្នឹងទេចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងបាទសូមអរគុណបាទនេះបងប្អូនបាទចំការប្រើប្រាស់ផលិតផលវរ្ម័នកសិកម្មរបស់យើងបងប្អូនបាទឃើញថាចេញមកគឺផ្លែស្អាតស្អាតណាបងប្អូនបាទបាទហើយឥឡូវនេះក៏បាទចាប់ផ្ដើមទុំហើយបងប្អូននេះបាទមកចកមល្អមែនទែនពុកម៉ែបងប្អូនយើងណាបាទបងប្អូនបាទមានតម្រូវការបាទអាចទំនាក់ទំនងបាទប្រឹក្សាជាមួយនឹងក្រុមវរ្ម័នកសិកម្មរបស់យើងបានបាទគឺចន្ទីបាទគឺផ្លែល្អល្អបែបនេះបងប្អូនទុកបាទសូស្គូសតែម្ដងបងប្អូនបាទអីចាជ្រុះនេះបងប្អូនអូស្អាតមែនទែនបងប្អូនណាបាទមួយចង្កោមគឺស្អាតមែនទែនបងប្អូនបាទនេះបងប្អូនបាទ ចឹងពុកម៉ែបងប្អូនបាទចង់បានអឺផ្លែចន្ទីបាទល្អល្អអញ្ចឹងអត់បាទបាទបងប្អូនបាទពុកម៉ែបងប្អូនយើងបាទចង់បានបាទកុំភ្លេចបាទតំណងមកជាមួយបាទវរ្ម័នកសិកម្មរបស់យើងណាដើម្បីទទួលបានបាទការប្រឹក្សាដើម្បីឲ្យចន្ទីរបស់ពុកម៉ែបងប្អូនបាទទទួលបានផ្លែល្អបែបនេះណាបងប្អូនបាទនេះគឺផ្លែល្អមែនទែនពុកម៉ែបងប្អូននេះចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលតម្រូវការបាទជីថ្នាំយកទៅបង្កបង្កើនផលបាទកុំភ្លេចតំណងបាទមកជាមួយវរ្ម័នកសិកម្មរបស់យើងគឺយើងមានការប្រឹក្សាបាទជាក់លាក់និងច្បាស់លាស់ដើម្បីឲ្យពុកម៉ែបងប្អូនបាទយកទៅប្រើប្រាស់ដើម្បីឲ្យទទួលបាននៅទិន្នផលបាទហើយសម្រាប់វរ្ម័នកសិកម្មរបស់យើងបាទគឺយើងមានបទពិសោធន៍បាទក៏ដូចជាបាទចំណេះជំនាញបាទនៅក្នុងវិស័យកសិកម្មនេះគឺច្រើនឆ្នាំហើយពុកម៉ែបងប្អូនបាទសម្រាប់រូបខ្ញុំបាទគឺបាទច្រើនឆ្នាំនៅក្នុងវិស័យនេះបាទចូល10ឆ្នាំជាងហើយពុកម៉ែបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលឆ្នាំនេះបាទស្គាល់វរ្ម័នកសិកម្មរបស់យើងយឺតបាទមិនទាន់ហូបពេលទេណាពុកម៉ែបងប្អូនបាទព្រោះយើងនៅដំណាក់កាលផ្កាវគ្គ2បាទហើយផ្សេងជាងគេគឺបាទរដូវកាលឆ្នាំក្រោយពុកម៉ែបងប្អូនបាទចឹងឆ្នាំក្រោយពុកម៉ែបងប្អូនបាទចង់បានចន្ទីបាទទុំនៅក្នុងពាក់កណ្ដាលខែ1ឬក៏ទុំនៅក្នុងចុងខែ1ឬក៏ទុំនៅក្នុងដើមខែ2បាទគឺវរ្ម័នកសិកម្មរបស់យើងបាទអាចប្រឹក្សាហើយបាទជួយសម្រេចគោលបំណងក្តីប្រាថ្នារបស់ពុកម៉ែបងប្អូនបានណាចឹងជាចុងក្រោយបាទខ្ញុំបាទឈុនថាវីបាទសូមគោរពអរគុណបាទសូមជម្រាបលាពុកម៉ែបងប្អូន។